ក្នុងចន្លោះដែលយើងកំពុងតែរស់នៅលើលោកទទួលនឹងពេលដែលយើងចាក់ចែងតែយើងបានស្គាល់ព្រះដល់ពេលនេះច្បាស់លាស់នៅក្នុងជីវិតយើងដែរទេធ្វើឲ្យយើងមានការចាប់អារម្មណ៍ពីសេចក្តីពិតពីព្រះបន្ទូលនិងពីសេចក្តីមួយដ៏មានតម្លៃសម្រាប់ជីវិតដែលយើងរស់ជាបណ្ដោះអាសន្ននៅលើលោកីនេះសូមបងប្អូនបើកគម្ពីរសុភាសិតជំពូក19នៅក្នុងខ17ទំព័រ869អ្នកណាដែលមានចិត្តអាណិតចែកដល់ពួកទាល់ក្រនោះឈ្មោះថាថ្វាយឲ្យព្រះយេហូវ៉ាខ្ចីទ្រង់នឹងតបស្នងសងគុណអ្នកនោះវិញនៅពេលដែលយើងបានមើលយើងគិតថាមិនគួរណាព្រះនឹងសងគុណមកចំពោះយើងទេប៉ុន្តែព្រះបន្ទូលបានប្រាប់ថាព្រះអង្គម្ចាស់ទ្រង់នឹងសងគុណមកចំពោះអ្នកណាដែលធ្វើកិច្ចការងារនេះតែចំពោះយើងដែលយើងបានរៀនយើងដឹងថាគុណព្រះធំយ៉ាងក្រៃលែងធំដែលរកអ្វីទៅប្រៀបជាមួយនឹងសេចក្តីដែលព្រះបានធ្វើមកសម្រាប់ជីវិតមនុស្សតែក្រោយពីពេលដែលយើងពិចារណាដោយមានអំណាចព្រះចេស្តានៃព្រះវិញ្ញាណព្រះបានដឹកនាំនៅពេលដែលយើងបានអាននៅព្រះបន្ទូលព្រះជួនកាលយើងក៏មានចិត្តក្តុកក្តួលឬក៏មានទឹកភ្នែកដែលហូរលីលំមកជាមួយដែលព្រោះយើងគិតថាមិនគួរសោះអ្វីដែលខ្ញុំធ្វើនេះគឺតិចតួចណាស់ចំពោះព្រះពេលនោះទើបយើងបានដឹងថាអំណាចព្រះចេស្តាព្រះនឹងប៉ះពាល់ដោយអំណាចនៃព្រះវិញ្ញាណបរិសុទ្ធនៅពេលដែលយើងមានសេចក្តីអាណិតមេត្តាទៅដល់អ្នកដទៃទៅដល់អ្នកដែលក្រីក្រអ្នកដែលក្រខ្សត់លំបាករស់យ៉ាងវេទនាដូច្នេះយើងនឹងមើលទាំងអស់គ្នាតើមានប្រយោជន៍អ្វីនៅពេលដែលយើងធ្វើកិច្ចការងារនេះអ្នកណាដែលមានចិត្តអាណិតចែកដល់ពួកទាល់ក្រខ្ញុំជឿថាបងប្អូនទាំងអស់គ្នាមានចិត្តអាណិតឃើញអ្នកក្រីក្រអ្នកលំបាកគឺយើងចេះតែមានចិត្តចង់ជួយប៉ុន្តែការជួយនោះគឺមិនអស់ពីក្នុងចិត្តរបស់យើងទេយើងគិតថាតិចតួចណាស់ដែលយើងបានឲ្យទៅដល់អ្នកដែលមានសភាពក្រីក្រលំបាកនោះចិត្តយើងវាចង់ជួយវាលើសពីអ្វីដែលយើងមានទៅទៀតដូច្នេះហើយបានសេចក្តីថាការដែលយើងជួយទៅដល់អ្នកដែលក្រីក្រដែលលំបាកបទគម្ពីរបានប្រាប់ថានោះឈ្មោះថាថ្វាយឲ្យព្រះយេហូវ៉ាខ្ចីសំខាន់ណាស់បងប្អូនឯពាក្យនេះការដែលយើងឲ្យដោយចិត្តមេត្តាប៉ះពាល់ដល់មហាតីព្រះហើយព្រះអង្គម្ចាស់
័យនៅអ្វីដែលយើងបានឲ្យទៅដល់អ្នកដែលក្រីក្រអពុនយល់ពាក្យខ្ចីទេខ្ចីនេះមានសេចក្តីថាព្រះនឹងឲ្យមកវិញដូច្នោះអ្វីដែលបងប្អូនធ្វើគឺអត់បាត់ពីព្រោះនៅក្នុងប្រហោះព្រះព្រះនឹងឲ្យមកវិញការនេះមួយដែលយើងឆ្ងល់ព្រះឲ្យមកខ្ញុំដោយរបៀបណាខ្ញុំបានចំណាយថវិកាជួយដល់អ្នកក្រជាច្រើនប៉ុន្តែខ្ញុំអត់ឃើញមានមកវិញសោះចង្ការយើងអត់ដឹងទេពេលដែលព្រះបានឲ្យមកវិញគឺមានលក្ខណៈជាច្រើនយ៉ាងក្នុងការដែលយើងបានទទួលនោះតើបងប្អូនដែលឆ្ងល់ទេដែលយើងធ្វើការនៅកន្លែងធ្វើការមានពេលមួយដែលចង្វាយយកលុយមកឲ្យយើងស្ងាត់ស្ងាត់ការនេះគឺខ្ញុំបានឆ្លងកាត់ខ្ញុំបានជួបប្រទះយើងធ្វើការដោយគេដោយឯងដែរកិច្ចការងារធ្វើល្អដោយគេដោយឯងប៉ុន្តែច្រវាយមើលឃើញយើងយកលុយមកឲ្យស្កាត់ស្កាត់ឲ្យប្រាប់ថាកុំឲ្យប្រាប់ឲ្យអ្នកណាដែរជួនកាលច្រវាយហើយយើងប្រាប់ថាខ្ញុំឡើងលុយឲ្យអ្នកឯងតែក៏ប្រាប់ឲ្យអ្នកណាដែរយើងអត់ដឹងទេហេតុអ្វីបានជាច្រវាយមើលឃើញយើងដូចនេះពេលដែលខ្ញុំឃើញព្រះបន្ទូលនេះទើបខ្ញុំកន្ត្រាក់អារម្មណ៍ខ្ញុំភ្ញាក់កិច្ចការដែលបងប្អូនធ្វើដោយមានចិត្តអាណិតគឺនឹងមានអ្នកដតីដែលជួយមកសម្រាប់ជីវិតយើងដោយលក្ខណៈណាមួយសូមមើលកាពីម៉ាថាយជំពូក10ខ42មានបន្ទូលថាអ្នកណាដែលឲ្យទឹកត្រជាក់មួយកែវទៅកូនក្មេងតូចមួយនេះផឹកពីព្រោះជាសិស្សខ្ញុំនោះខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកបថាអ្នកនោះនឹងមិនបាត់រង្វាន់ខ្លួនឡើយយើងមើលពាក្យកំណត់នៅក្នុងព្រះបន្ទូលព្រះបានប្រាប់ថាកូនក្មេងតូចមួយនេះផឹកពីព្រោះជាសិស្សខ្ញុំមិនមែនក្មេងធម្មតាទេក៏មិនមែនក្មេងដែលមិនស្គាល់ព្រះបន្ទូលព្រះនោះដែរសិស្សព្រះគឺជាអ្នកដែលស្គាល់សេចក្តីពិតអ្វីដែលហៅថាសិស្សព្រះគឺជាអ្នកដែលនៅក្នុងពាក្យរបស់ព្រះអង្គដែលយើងបានរៀនអ្នកនៅក្នុងពាក្យរបស់ផងព្រះអម្ចាស់ជាសិស្សព្រះដ៏ពិតដែលស្គាល់ដែលយល់ដែលចេះព្រះបន្ទូលព្រះបង្ហាញពីអ្វីបង្ហាញពីសេចក្តីត្រូវការរបស់សិស្សដូច្នេះមុននឹងយើងយល់នៅក្នុងបទគម្ពីរយើងត្រូវយល់ពីពាក្យពីព្រោះពាក្យនេះជាជំនួយមួយដែលយើងអាចចាប់បានតើអ្វីហៅថាជារង្វាន់រង្វាន់គឺជាសេចក្តីអំណរដែលយើងបានទទួលមិនសំដៅទៅលើតែប្រកាសឬថវិកាដែលយើងបានទទួលនោះទេគឺគ្រប់អ្វីដែលធ្វើឲ្យចិត្តយើងមានអំណរនោះជារង្វាន់គឺព្រះអម្ចាស់ចង់ប្រាប់ថាអ្នកណាដែលបានឲ្យចំពេលដែលសិស្សនោះត្រូវការពេលដែលចេញផ្សាយដំណឹងល្អរបស់ផងព្រះអម្ចាស់ដល់មនុស្សលោកអ្នកនោះមិនបាត់រង្វាន់ខ្លួនឡើយ
សំដៅទៅលើអ្នកបម្រើនៅក្នុងពេសកកម្មដែលចេញទៅប្រទេសឆ្ងាយដែលយើងឮដំណឹងថាអ្នកនេះចេញទៅផ្សាយដំណឹងល្អរបស់ព្រះបងប្អូនបានជួយត្រូវពេលដែលអ្នកនោះត្រូវការដែលអ្នកនោះខ្វះខាតដើម្បីនាំដំណឹងល្អទៅដល់ព្រលឹងមនុស្សនេះហើយហៅថាជាទឹកត្រជាក់មួយកែវដែលអ្នកត្រូវនាំដំណឹងល្អនោះមានភាពខ្វះខាតដែលយើងជួយឧបត្ថម្ភនៅក្នុងការបម្រើព្រះគឺបងប្អូនអត់បាត់រង្វាន់ទេពីព្រោះអ្នកដែលចេញទៅបម្រើកិច្ចការងារព្រះគឺត្រូវការជំនួយជាចាំបាច់ដើម្បីនឹងផ្សាយដំណឹងល្អដើម្បីប្រាប់ពីសេចក្តីស្រឡាញ់របស់ព្រះប្រាប់ពីសេចក្តីសង្គ្រោះរបស់ព្រះប្រាប់ពីសេចក្តីជំនួយរបស់ព្រះដែលព្រះអាចជួយឲ្យព្រលឹងមនុស្សរួចផុតពីសេចក្តីអាក្រក់គ្រប់យ៉ាងដូច្នោះអ្វីដែលបងប្អូនបានជួយនៅក្នុងកិច្ចការងារនោះដែលបងប្អូនលឺឲ្យបងប្អូនឆ្លៀតជួយឆ្លៀតដាក់ឲ្យនោះហើយជាទឹកត្រជាក់ក្នុងការដែលនាំដំណឹងល្អទៅដល់ព្រលឹងមនុស្សតើអ្វីដែលជារង្វាន់ដែលព្រះបន្ទូលប្រាប់ថាមិនបាត់រង្វាន់តើអ្វីដែលជារង្វាន់ខ្ញុំបានពន្យល់ប្រាប់បងប្អូនថារង្វាន់ជាសេចក្តីអំណរទោះបីតិចក្តីច្រើនក្តីបងប្អូននឹងបានទទួលអំណរអំណរដោយសារអ្វីដោយសារពេលដែលយើងបានឮថាមានព្រលឹងម្នាក់បានទទួលជឿព្រះដោយសារបានឮដំណឹងល្អរបស់ផងព្រះអង្គបងប្អូនអរសប្បាយនៅក្នុងចិត្តនៅអ្វីដែលយើងបានជួយក្នុងកិច្ចការងារព្រះយើងបានឮថាគ្រួសារមួយនេះបានទទួលព្រះហើយបងប្អូនហើយអរណាស់មែនទេនៅពេលដែលយើងបានឮដំណឹងល្អដូច្នោះពេលយើងឮថាភូមិនេះបានទទួលជឿព្រះហោះបងប្អូនកាន់តែអរសប្បាយលោតកញ្ឆេងថែមទៀតដូច្នោះសេចក្តីអំណរគឺជារង្វាន់មួយដែលធ្វើឲ្យចិត្តយើងបានអរសប្បាយនៅពេលដែលយើងឮថាព្រលឹងម្នាក់បានទទួលជឿព្រះគឺអស់ណាស់ការដែលយើងជួយក្នុងកិច្ចការងារព្រះម្ចាស់ការនោះឯងបងប្អូនចង់ដឹងចង់ឮដូច្នោះការដែលយើងជួយចំពោះអ្នកដែលបម្រើកិច្ចការងារព្រះជាទឹកត្រជាក់ដែលយើងបានឲ្យសម្រាប់ដំណឹងល្អរបស់ផងព្រះម្ចាស់បានផ្សព្វផ្សាយចេញទៅដល់ព្រលឹងមនុស្សហេព្រើរជំពូក6ខ10មានបន្ទូលថាត្បិតព្រះទ្រង់មិនមែនជាអ្នករំលគុណដែលទ្រង់នឹងភ្លេចការអ្នករាល់គ្នាធ្វើនិងសេចក្តីស្រឡាញ់ដែលអ្នករាល់គ្នាបានសម្ដែងដល់ព្រះនាមទ្រង់ដោយបានបំរើពួកបរិសុទ្ធហើយក៏នៅតែបំរើទៀតនោះទេអ្វីដែលសំខាន់នៅក្នុងបទគម្ពីរនេះរំលគុណបងប្អូនហើយខ្ញុំជឿថាបងប្អូនយើងមួយចំនួនបានឆ្លងកាត់បងប្អូនមួយចំនួនមិនទាន់ឆ្លងកាត់តែបងប្អូនត្រូវលឺពាក្យនេះដើម្បីឲ្យការនោះមកប៉ះនៅពេលណាដែលយើងធ្វើមានការនេះមកប៉ះបងប្អូនដឹងថាអូអ្នកជន់មុនបានមានការពិសោធន៍រួចហើយខ្ញុំគួរតែយល់ក្នុងការអ្វីដែលខ្ញុំធ្វើគឺខ្ញុំត្រូវមានលក្ខណៈមួយត្រូវជៀសបើសិនជាការនេះត្រូវមកប៉ះគឺយើងអាចដឹងអាចទប់ទល់បានបងប្អូនហើយព្រះបន្ទូលបានប្រាប់យ៉ាងជាក់ច្បាស់ថាទ្រង់
មិនមែនជាអ្នករំលគុណបានស្គាល់ថាព្រះទ្រង់នៅតែជួយយើងរហូតប៉ុន្តែមនុស្សរំលគុណបងប្អូនយើងបានជួបប្រទះនៅក្នុងការនេះមែនទេតើចិត្តបងប្អូនដូចម្ដេចនៅពេលដែលបងប្អូនជួយអ្នកណាម្នាក់យើងឃើញថាអ្នកនោះលំបាកយើងជួយអ្នកនោះបានស្គាល់ព្រះយើងអរណាស់ហើយពេលដែលយើងជួយរហូតដល់អ្នកនោះបានធូរបានចម្រើនបានលូតលាស់នៅក្នុងជីវភាពបានល្អប្រសើរពេលថ្ងៃក្រោយមកអ្នកនោះរំលគុណអ្នកនោះបែរជាមើលងាយអ្នកនោះបែរជាបដិសេធនៅការអ្វីដែលយើងបានជួយឲ្យអ្នកនោះបានចម្រើនថាតែចិត្តបងប្អូនដូចម្ដេចជុំជឿថាជឿចាប់ជឿចាប់មែនទេយើងជឿចាប់ណាស់ពីព្រោះយើងអត់មានចង់បានអ្វីទេយើងចង់ឲ្យតែអ្នកនោះបានស្គាល់ព្រះប៉ុន្តែថ្ងៃក្រោយអ្នកនោះរំលគុណមកគឺធ្វើឲ្យយើងជឿចាប់មែនទេប៉ុន្តែអរគុណដែលព្រះបន្ទូលនេះបានជួយសម្រាប់ជីវិតយើងកំឡាចិត្តយើងថាព្រះមិនដែលរំលគុណព្រះចាំជួយយើងថែមទៀតបងប្អូនឈឺចាប់ប៉ុន្តែព្រះជួយឲ្យយើងបានធូរស្បើយពីការឈឺចាប់មិនត្រឹមតែជួយយើងបានធូរស្បើយទេគឺទ្រង់ផ្ដល់ប្រពរយ៉ាងធំធេងសម្រាប់ជីវិតយើងលើសពីការដែលយើងខូចបងទៅចំពោះអ្នកដែលរំលគុណអ្នកដែលក្បត់ក្នុងកិច្ចការងាររបស់ព្រះបងប្អូននឹងមានការជួបប្រទះនៅក្នុងការនេះតែកុំឲ្យអស់សង្ឃឹមមនុស្សក្បត់យើងបានព្រះមិនដែលក្បត់យើងសោះឡើយទ្រង់មិនក្បត់យើងអ្វីដែលបងប្អូនធ្វើនៅក្នុងកិច្ចការងារព្រះអង្គទោះបីគេក្បត់បងប្អូនយ៉ាងណាក្តីតែព្រះមិនបានក្បត់យើងទេព្រះអង្គម្ចាស់ទ្រង់នឹងជួយយើងថែមទៀតបើយើងបន្តកិច្ចការងារបរិសុទ្ធរបស់ផងព្រះម្ចាស់សម្រាប់ដល់ព្រលឹងមនុស្សព្រះអង្គម្ចាស់ទ្រង់នឹងធ្វើឲ្យចិត្តយើងមានសេចក្តីសង្ឃឹមដល់ពោពេញបិទទ្រង់ល្អព្រះម្ចាស់ទ្រង់នឹងជួយយើងជួយយើងគ្រប់គ្រាអ្នកខ្លះក៏ឆ្កល់ហេតុអ្វីព្រះអង្គមិនហាមបើព្រះអង្គដឹងថាអ្នកនោះក្បត់ហើយមិនចេះឲ្យខ្ញុំចេះធ្វើទៅចំពោះអ្នកនោះព្រះអង្គមិនបានហាមយើងទេពីព្រោះយើងធ្វើក្នុងលក្ខណៈដែលល្អបើបងប្អូនធ្វើការអាក្រក់ព្រះអង្គទ្រង់នឹងហាមព្រះអង្គទ្រង់នឹងជួយដាស់តឿនយើងប៉ុន្តែបើយើងធ្វើសម្រាប់សេចក្តីល្អប៉ុន្តែគេក្បត់ចំពោះយើងយើងនឹងបានពោពីព្រះបងប្អូនកុំឲ្យតក់ស្លុតអ្វីដែលបងប្អូនខាតបង់ទៅលើអ្នកក្បត់ព្រះឲ្យពោលើសពីការដែលបងប្អូនខាតបង់ដោយសារសេចក្តីល្អដែលបងប្អូនបានឲ្យទឹកត្រជាក់មួយកែវទៅដល់សិស្សរបស់ផងព្រះអង្គនេះជាគោលមួយដែលសំខាន់ព្រះអង្គថែមទាំងឲ្យប្រពោនឹងសេចក្តីអំណរពោពេញមកក្នុងជីវិតយើងថែមទៀតដូច្នេះសេចក្តីចម្រើននៅក្នុងព្រះគឺចេះតែលូតលាស់ឡើងគឺអត់បាត់ទេដោយសារយើងបានជួយទៅដល់អ្នក
ស្រឡាញ់ព្រះអ្នកដែលបម្រើពីការងារព្រះហើយយើងនៅបម្រើតទៅទៀតដូច្នេះអ្វីដែលសំខាន់នៅក្នុងព្រះបន្ទូលថ្ងៃនេះគឺព្រះម្ចាស់មិនចង់ឲ្យយើងឈប់ពីព្រោះអ្នកខ្លះមួយចំនួននៅពេលដែលឃើញគេក្បត់នៅពេលដែលគេឃើញគេដូចធ្វើបាបមកក្នុងជីវិតបងប្អូនឈប់បម្រើកិច្ចការងារព្រះបងប្អូនហើយខ្ញុំកំឡាចិត្តនៅថ្ងៃនេះកុំឲ្យឈប់យើងឈប់ជាមួយនឹងអ្នកនោះប៉ុន្តែយើងមិនអាចឈប់ក្នុងកិច្ចការងារព្រះទៅដល់អ្នកដទៃបានឡើយដោយសារមនុស្សម្នាក់ដែលធ្វើឲ្យខូចខាតនោះយើងត្រូវតែបន្តកិច្ចការងារព្រះពីព្រោះបទគម្ពីរនេះបានប្រាប់ថាដោយបានបម្រើពួកបរិសុទ្ធហើយក៏នៅតែបម្រើទៀតនោះទេដូច្នេះយើងបម្រើតទៅទៀតរហូតដល់ជីវិតយើងបានចាកចេញពីលោកីយ៍បងប្អូនបានពោបងប្អូនបានស្ដីអំណរបងប្អូនឃើញព្រះជេស្តាព្រះប៉ះពាល់ដល់ព្រលឹងនោះជាច្រើនដោយសារសេចក្តីល្អរបស់ផងព្រះអង្គដែលព្រះម្ចាស់តែងតែជួយមិនឲ្យយើងបាត់បង់ពីអ្វីដែលយើងបានធ្វើក្នុងកិច្ចការងាររបស់ផងព្រះម្ចាស់សូមអរគុណព្រះអង្គសូមព្រះម្ចាស់ប្រទានពរ